ឥឡូវយើងសិក្សាពាក្យបន្តពាក្យសូដូចឲ្យមាននៃខុសគ្នាបន្តទៅទៀតពាក្យសូដូចក្នុងថ្ងៃនេះគឺយើងមានពីរពាក្យគឺពាក្យបោបោរសអូទេអានថាបោអានេះបោរសអូនិងពោនិងរបាទហ្នឹងហើយអញ្ចឹងពាក្យពីរហ្នឹងវាផ្សេងគ្នាមិនយើងតាមដានដូចតទៅអញ្ចឹងឥឡូវបោនេះនេះបោនេះបោនឹងថាពាក្យជានាមទេថាពាក្យជានាមនឹងមានន័យថាសម្ពុតពណ៌ដែលគេចងសម្រាប់ជាសន្តានស្តៀងនឹងផ្ការីយើងហៅថាខ្សែបោណាយើងនិយាយថាខ្សែបោយើងទៅណាខ្សែបោនឹងបងប្អូនតឹងថាសម្ពុតដែរអញ្ចឹងបើនៅក្នុងន័យបញ្ជលបោនឹងមានន័យថាសម្ពុតពណ៌ដែលគេកាច់ជាស្រទាប់ជាសន្តានស្រដៀងនឹងផ្កាឈើរីកហើយគេយកទៅចងគេយកទៅកាន់អញ្ចឹងមានស្រីស្រីក្មេងក្មេងជំទង់នឹងកាន់ហ្នឹងទៅហើយមានគណៈតបតីគេមកកាត់ខ្សែបោហ្នឹងហ្នឹងគឺគេប្រើបោហ្នឹងណាកាត់ខ្សែបោហ្នឹងគឺចងបោដល់មួយទៀតថាចងបោណាអាបោចងសក់យើងហ្នឹងក៏គេប្រើហ្នឹងដែរឥឡូវយើងនៃនេះមួយហើយសិនទៅឧទាហរណ៍ថាកាត់ខ្សែបោកាត់ខ្សែបោដល់ពេលនៃមួយទៀតក៏ជានាមចឹងដែរមានន័យថាបោចងសក់អាបោចងសក់យើងហ្នឹងក៏យើងហៅថាបោហ្នឹងដែរឬក៏ចងបោចងបោហ្នឹងប៉ុណ្ណឹងឬក៏សក់ចងបោណាសក់ចងបោអើចងបោសក់ចងបោនោះមានន័យថាសក់ដែលគេចងកពូពីលើដូចស្ថានដូចជាផ្កាឈូកដូចជាផ្កាឈើរីកហ្នឹងគេហៅថាសក់ចងបោហ្នឹងហើយដល់ពេលអាបោចងសក់ហ្នឹងអាមានន័យថាអាបោដែលគេដាក់នៅនេះពីលើក្បាលហើយគេដោយសក់វាទៅក្រោយហ្នឹងគេហៅថាក៏គេហៅថាបោដែរហ្នឹងដល់ពេលសក់ចងបោវាន័យផ្សេងគ្នាណាដល់ពេលសក់ចងបោគឺសក់ដែលគេចងឲ្យវាមានស្ថានដូចជាផ្កាឈើរីកអានឹងគេហៅថាសក់ចងបោដូចគេយើងចងកណាត់ឲ្យមានស្ថានជាផ្កាអញ្ចឹងឲ្យវាស្អាតមានក្បូរក្បាច់រចនាអញ្ចឹងទៅណាហ្នឹងហើយហ្នឹងប៉ុណ្ណឹងនៃប៉ុណ្ណឹងនៃបោបោឥឡូវយើងមកពាក្យបោមួយទៀតនេះពាក្យបោនេះពាក្យបោហ្នឹងថ្នាក់ពាក្យជាគុណនាមថ្នាក់ពាក្យជាគុណនាមមានន័យថាខាងដើមដើមខាងដើមបងប្អូនគេមើលតាច់យើងនេះតិចណាខាងដើមឬក៏ខាងមុខឬក៏កើតអីហ្នឹងទៅណាខាងកើតខាងដើមខាងមុខឬក៏ខាងកើតណាខាងកើតយើងថាទឹះបោណាទឹះបោណាទឹះបោហ្នឹងគឺទឹះខាងកើតហ្នឹងឯងទឹះខាងកើតបងប្អូនដឹងទេណាទឹះបោហ្នឹងគឺទឹះខាងកើតនឹងបោហ្នឹងអញ្ចឹងបងប្អូនចាំទៅណានេះសំដៅលើខ្សែបោឬបោសក់ចងបោជាដើមកាត់ខ្សែបោអញ្ចឹងណាបោចងសក់ជាដើមដល់បោនេះគឺសំដៅលើទឹះបោគឺទឹះខាងកើតហើយដល់ពេលយើងនិយាយយើងថាខ្លះគេថាទឹះបោពីទៀតក៏មានដែរតែយើង
អឺយើងមិននិយាយទឹះបោទេយើងហៅថាទឹះបោពៀក៏មានដែរហ្នឹងពាក្យពាក្យបោហ្នឹងតែគ្រាន់ថាបោហ្នឹងមានន័យថាខាងកើតបងប្អូនចាំទៅណាមានខាងកើតអញ្ចឹងពាក្យហ្នឹងវាដូចនឹងពាក្យនេះពាក្យហ្នឹងវាដូចឥឡូវសំនុកតិចទៅនេះពាក្យហ្នឹងវាដូចពាក្យនេះវាស្មើគ្នានឹងបោពៀនេះប៉ុន្តែមានរបាននឹងដូចគ្នាមានន័យថាកើតដូចគ្នាអញ្ចឹងបោទឹះបោឬក៏បោពៀទឹះបោពៀឬបោពៀទឹះក៏បានដែរនឹងមានន័យដូចគ្នាបងណាអញ្ចឹងប៉ុណ្ណឹងបានហើយអរគុណច្រើនបងប្អូនជួបគ្នានៅឃ្លីបក្រោយៗទៀត